សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើយ៉ាអ៊ូដែលមានពីររសជាតិទី1គឺជាយ៉ាអ៊ូរសជាតិជូរដែលយើងអាចរក្សាទុកយ៉ាអ៊ូនោះដើម្បីយកទៅធ្វើយ៉ាអ៊ូបន្ទាប់ទៀតហើយរសជាតិទី2គឺជារសជាតិដែលមានជាតិជូរអែមវិធីធ្វើយ៉ាអ៊ូគឺងាយស្រួលទេក៏ប៉ុន្តែតាក់ទងទៅនឹងសីតុណ្ហភាពនិងរយៈពេលគឺជារឿងដែលសំខាន់បំផុតដែលធ្វើឲ្យយ៉ាអ៊ូរបស់យើងបានខាប់ល្អ Very good. B, very good. Yeah. Yeah. ជាដំបូងគឺយើងត្រូវដាក់ឆ្នាំងនៅលើភ្លើងរួចចាក់ទឹកដោះគោ1លីត្រចូលទៅក្នុងឆ្នាំងនោះហើយទឹកដោះគោដែលយើងប្រើនោះគឺជាប្រភេទទឹកដោះគោ whole meal ឬមួយក៏ full fat ហើយយើងត្រូវកូរទឹកដោះគោនៅលើភ្លើងនោះរហូតដល់ទឹកដោះគោនោះឡើងក្តៅអ៊ុនៗបន្ទាប់ពីទឹកដោះគោនោះឡើងក្តៅអ៊ុនៗរួចហើយគឺបងប្អូនត្រូវតែបន្ថយភ្លើងឲ្យនៅទាបបំផុតហើយយើងត្រូវរំងាស់ទឹកដោះគោនោះប្រហែលជា10នាទីបន្ថែមទៀតបន្ទាប់ពីទឹកដោះគោនោះរំងាស់រួចហើយគឺយើងចាប់ផ្ដើមដាក់ស្ករស1ស្លាបព្រាបាយឬក៏តិចជាងនឹងរួចកូរស្ករសនោះឲ្យរលាយល្អក្នុងទឹកដោះគោនោះ ការប្រើស្ករសនេះគឺមិនមែនបានន័យថាយើងធ្វើឲ្យយ៉ាអ៊ូផាន់យើងឡើងផ្អែមនោះទេក៏ប៉ុន្តែស្ករសនេះគឺវានឹងបង្កើតជាតិអាស៊ីតដែលធ្វើឲ្យយ៉ាអ៊ូរបស់យើងនឹងឡើងជាតិជូរបានលឿនតែប្រសិនបើបងប្អូនមិនចង់ដាក់ស្ករសក៏បានដូចគ្នាបន្ទាប់មកយើងត្រូវទុកទឹកដោះគោនោះឲ្យត្រជាក់បន្តិចសិន រួចយើងយកយ៉ាអ៊ូដែលមានរសជាតិដើមឬក៏យើងហៅថា original yogurt នឹង2ស្លាបព្រាបាយពេញមកលាយជាមួយនឹងទឹកដោះគោបន្តិចរួចកូរឲ្យសព្វបន្ទាប់មកយើងប្រើតម្រងរួចចាក់ yogurt នោះចូលទៅក្នុងឆ្នាំងទឹកដោះគោដែលបានរំងាស់រួច ឬក៏បងប្អូនអាចយក yogurt នោះ2ស្លាបព្រាពេញមកចាក់ចូលនៅក្នុងឆ្នាំងទឹកដោះគោនោះតែម្ដងក៏បានដូចគ្នារួចកូរ yogurt នោះជាមួយនឹងទឹកដោះគោឲ្យរលាយចូលគ្នាល្អ ចាយ៉ាអ៊ូដែលមានរសជាតិជូរគឺជារសជាតិទី1នោះគឺរួចរាល់ហើយអញ្ចឹងយើងអាចយកវាទៅចាក់ចូលទៅក្នុងក្រឡឬក៏ប្រអប់អ្វីក៏បានដែរអញ្ចឹងខ្ញុំយកទឹកដោះគោដែលបានលាយយកកើតរួចហើយហ្នឹងតែកន្លះលីត្រទេមកធ្វើជាយ៉ាអ៊ូរសជាតិដើមចាឥឡូវយើងមកចាប់ផ្ដើមធ្វើយ៉ាអ៊ូរសជាតិទី2គឺរសជាតិជូរអែមអញ្ចឹងនេះគឺជាទឹកដោះគោដែលបានលាយយកកើតរួចហើយគឺមានចំណុះកន្លះលីត្រ អញ្ចឹងខ្ញុំយកទឹកដោះគោខាប់ចំនួន3ស្លាបព្រាបាយមកលាយគ្នារួចកូរឲ្យសព្វកូរសព្វរួចគឺយើងយក yogurt នោះមកចាក់ចូលទៅក្នុងកែវឬក៏ក្រឡដូចគ្នា ជាចុងក្រោយគឺយើងត្រូវយកទឹកក្តៅចាក់ចូលទៅក្នុងធុងទឹកកកឬក៏ធុងអ្វីផ្សេងទៀតក៏បានដែរហើយយើងយកយ៉ាអ៊ូទាំងពីររសជាតិនោះមកត្រាំនៅក្នុងទឹកក្តៅនោះរយៈពេលពី12ម៉ោងទៅ15ម៉ោងតបពី12ម៉ោងឬក៏15ម៉ោងក្រោយមកបងប្អូនត្រូវយក yogurt នោះទៅដាក់ចូលក្នុងទូទឹកកករយៈពេល2ម៉ោងបន្ថែមទៀត ចាឥឡូវយ៉ាអ៊ូរបស់យើងគឺរួចរាល់ហើយចាវាត្រជាក់ល្អណាស់ហើយសាច់ផុនវាក៏ខាប់ល្អទៀតយើងចាក់ផ្អៀងដបអីគឺវាអត់មានហូរចេញមកទេចាសូមអរគុណចំពោះការមើលវីដេអូមួយនេះប្រសិនបើបងប្អូនមានយោបល់អ្វីអាច comment នៅខាងក្រោមបានហើយកុំភ្លេចជួយ like share និង subscribe ផងអរគុណច្រើន Satu kruk. Very good. B, very good. Yeah. Yeah.